ស្រីអ្នកនរគ្នាហើយឥឡូវនេះម៉ោង 1:22 នាទីយប់ម៉ោង 1:22 កណ្ដាលត្រៀតហើយមេឃកំពុងតែចាប់ផ្ដើមភ្លៀងរែកតិចហើយគ្នាយើងហើយខ្ញុំមក camping solo ទេដូចសប្ដងគ្នាយើងសំជោគសូបាយអ្នកនរគ្នាចាំជួបគ្នានៅពេលព្រឹក